بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وانفعنا بما علمتنا innaka antal alimul hakim pemuk islam ទាំងអស់ជាទីស្រឡាញ់មេរៀនរបស់យើងថ្ងៃនេះគឺស្ដីអំពី salat jamaah មានន័យថា salat រួមពោលគឺ salat នៅតាម masjid ឬ salat នៅតាម musalla surau ឬក៏ទីប្រជុំដែលយើងបានកំណត់យកដើម្បី salat រួមពេលណាដែលយើងធ្វើដំណើរឬក៏មិនមានមសិទ្ធិឬក៏សារោនៅចិត្តនោះទេតើតទៅនឹងបញ្ហាសាឡាត់រួមនេះសាសនាវិទូអ៊ីស្លាមបានលើកមកជាច្រើនមសាឡាហ៍ដែលក្នុងថ្ងៃនេះលិនសំលើកយកមសាឡាហ៍ទី1នោះគឺនិយាយអំពីអធម្មភាពនៃការសាឡាត់រួមគឺសាឡាត់ជាម៉ាហើយនឹងក្រិតក្រមនៃការសាឡាត់រួមមានន័យថាតើហុគមវាយ៉ាងម៉េចតទៅនឹងបញ្ហាសាឡាត់រួមនេះនៅក្នុងមសាឡាហ៍ទី1នេះគឺចំណុចដំបូងគឺអ្នកនិពន្ធបានលើកឡើងអំពីអធម្មភាពរបស់សាឡាត់រួមសាឡាត់រួមគឺជាការប្រតិបត្តិសាឡាត់នៅតាមមស្ជិតឬក៏នៅតាមសូរាវឬក៏តាមទីកន្លែងដែលយើងបានកំណត់គ្នាដើម្បីប្រតិបត្តិសាឡាត់ប្រសិនបើមានឃ្លីបឆ្ងាយពីមស្ជិតឬក៏ក្នុងពេលដែលយើងធ្វើដំណើរឬក៏ទៅប្រកបការងារអ្វីមួយហើយយើងឃ្លីបឆ្ងាយពីមស្ជិតឬក៏កន្លែងសម្បះយ៉ាងរួមដូចជាសូរ៉ាវជាដើមអញ្ចឹងការសាឡាត់រួមនេះនៅតាមមស្ជិតឬក៏នៅតាមសូរ៉ាវនេះវាជាអត្តសញ្ញាណមួយដ៏ធំនៅក្នុងចំណោមបណ្ដាអត្តសញ្ញាណផ្សេងផ្សេងរបស់សាសនាអ៊ីស្លាមព្រោះយើងដឹងហើយថាសាសនាអ៊ីស្លាមជាសាសនាដែលអល់ឡោះជាម្ចាស់ចង់ឲ្យបរិស័ទអ៊ីស្លាមនេះគឺរួមគ្នារួបរួមគ្នាស្គាល់ទុក្ខធុរៈគ្នាជាងផ្ដើមចេញពីការសាឡាត់រួមនេះគឺមានន័យថាគឺជាពេលវេលាដែលយើងអាចជួបគ្នាគឺជាពេលវេលាដែលយើងអាចគេហៅថាសួរសុខទុក្ខគ្នាឬក៏ដឹងទុក្ខធុរៈគ្នានៅពេលដែលយើងទៅសាឡាត់រួមនេះសាសនាវិទូអ៊ីស្លាមបានឯកភាពគ្នាថាការសាឡាត់កតបកិច្ចទាំង5ពេលនៅតាមមស្ជិតនេះវាស្ថិតនៅក្នុងចង្កោមការតអាត់ដ៏ធំធេងបំផុតចំពោះអល់ឡោះស៊ុបហានវ៉តអាឡាពីព្រោះច្បាប់បានកំណត់ពោលគឺអល់ឡោះស៊ុបហានតាជាម្ចាស់បានដាក់ច្បាប់ឲ្យអ៊ុម្មាត់នៃមូហាម៉ាត់អូប្រជាជនឬក៏អ៊ុម្មាត់របស់មូហាម៉ាត់នៅសម័យនេះគឺឲ្យមានការជួបជុំគ្នានៅពេលវេលាមួយដែលច្បាប់បានកំណត់ហើយក្នុងចំណោមពេលវេលាដែលច្បាប់បានតម្រូវឲ្យអ៊ុម៉ាត់មូហាម៉ាត់មានពេលវេលាដើម្បីជួបជុំគ្នានោះគឺក្នុងពេលដែលសាឡាត់រួមនេះឯងដូចគ្នាដែរនៅថ្ងៃយមអាត់ក៏ជាសាឡាត់រួមហើយនឹងសាឡាត់នៅថ្ងៃរយ៉ាទាំងពីរពោលគឺយើងអាចនិយាយថាការជួបជុំគ្នាជាប្រចាំថ្ងៃគឺមួយថ្ងៃគឺមានពេល5ដងដើម្បីជួបគ្នាតាមរយៈការសម្បែងយ៉ាងរួមហើយក្នុងសប្តាហ៍គឺថ្ងៃយុម្អាត់ហើយក្នុងរយៈពេលឆ្នាំគឺមានន័យថានៅថ្ងៃរយ៉ាទាំងពីរនេះឯងដូចគ្នាដែរដូចជាសម្បែងយ៉ាងគូស៊ូហ្វព
លគឺសម្បះយ៉ាងសលរួមនៅពេលដែលយើងជួបសុគ្រោះឃើញសុគ្រោះចាន់គ្រោះឬក៏ហៅថាយើងហៅភាសាសាមញ្ញថាខែរាឬក៏ថ្ងៃរានេះគឺយើងអាចទៅសម្បះយ៉ាងជាលក្ខណៈរួមបានពុទ្ធជាសុណ្ណះរបស់នបីយើងមូហាម៉ាត់ទុនសាឡាមហើយការជួបជុំដែលធំជាងនេះទៅទៀតគឺការជួបជុំនៅទីវាលអារ៉ាហ្វាអញ្ចឹងសង្កេតឃើញថាអ្វីដែលអល់ឡោះស៊ុបហានតាឡាជាម្ចាស់បានកំណត់មកថាការប្រតិបត្តិអ៊ីបាដាតមួយចំនួនចាំបាច់ត្រូវតែរួមគ្នានេះគឺក្នុងន័យចង់ឲ្យអ៊ុម្មាត់មូហាម៉ាត់នេះគឺមិនមានការបែកបាក់គ្នាទេគឺជាអ៊ុម្មាត់តែមួយម្ចាស់តែមួយរ៉សូលតែមួយការធ្វើអ៊ីបាដាតតែមួយអញ្ចឹងនេះគឺជាទិសដៅដែលសំខាន់បំផុតដែលច្បាប់បានកំណត់ឲ្យយើងប្រតិបត្តិរួមគ្នាសម្រាប់សម្បះយ៉ាងទាំង5ពេលហើយវាក៏បង្ហាញអំពីថាអ្នកប្រកាន់យកសាសនាអ៊ីស្លាមគឺជាអ្នកដែលឈរទៅលើជំនឿពិតប្រាកដតែមួយអ៊ីបាដាតមិនខុសគ្នាទេហើយវាជាអត្តសញ្ញាណដ៏ធ្ងន់ធំធេងបំផុតសម្រាប់សាសនាអ៊ីស្លាមអញ្ចឹងចំណុចនេះហើយជាចំណុចមួយដែលឧលាម៉ាបានលើកឡើងថាដើម្បីបង្ហាញអំពីអត្ថប្រយោជន៍របស់អ្នកមូស្លីមទូទៅគឺអ្នកមូស្លីមត្រូវតែចេះមានការទំនាក់ទំនងគ្នាអ្នកមូស្លីមត្រូវតែស្ដឹងអំពីស្ថានភាពរបស់គ្នាទៅវិញទៅមកហើយអ្នកមូស្លីមត្រូវតែចេះបង្កើតនៅទឹកចិត្តនៃការអាណិតស្រឡាញ់គ្នាអញ្ចឹងមានពេលដែលដើម្បីឲ្យលក្ខណៈនៃការអាណិតស្រឡាញ់គ្នាឬក៏ការស្គាល់អំពីទុក្ខទរៈគ្នាបាននោះលុះត្រាតែមានពេលវេលាជួបជុំគ្នាអញ្ចឹងហើយបានជាច្បាប់កំណត់ថាពេលវេលាដែលជួបជុំសំខាន់សម្រាប់អ្នកមានជំនឿនោះគឺពេលវេលាសម្បះយ៉ាងទាំង5ពេលជាលក្ខណៈវត្តយមនេះឯងដោយឈរទៅលើបន្ទូលរបស់អល់ឡោះជាម្ចាស់ជាគោលដែលថាអ្នកអ៊ីស្លាមគឺជាមនុស្សតែមួយដោយដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងសូរ៉ាអល់ហ៊ុយរ៉ាត់ថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ាហ៊ីមយ៉ាអាយូហានណាសإنا خلقناكم من ذكر وأنثى وجعلناكم شعوبا وقبائل لتعارفوا إن أكرمكم عند الله أتقاكم មានន័យថាអបណ្ណាមនុស្សលោកជាកប៉ុណ្ណោះយើងគឺអល់ឡោះបានបង្កើតពួកអ្នកពីបុរសម្នាក់និងស្ត្រីម្នាក់មានន័យថាពីនប៊ីអាដាមអាឡៃសាឡាមហើយនិងពីមេហាវ៉ាوجعلناكم شعوبا وقبائل لتعارفوا ហើយយើងក៏បានធ្វើឲ្យពួកអ្នកคล้ายទៅជាជនជាតិផ្សេងផ្សេងគ្នាកុលសម្ព័ន្ធផ្សេងផ្សេងគ្នាដើម្បីឲ្យអ្នកចេះទំនាក់ទំនងគ្នាដើម្បីឲ្យអ្នកចេះស្វែងយល់ពីគ្នាស្គាល់គ្នាទៅវិញទៅមកនេះគឺជាទិសដៅដែលអល់ឡោះហ៊ូស៊ុបហានតាឡាចង់បានអញ្ចឹងការជួបជុំគ្នារវាងអ្នកមូស្លីមនិងមូស្លីមក្នុងពេលដែលសម្បីយ៉ាងបរិយមអាននេះគឺជាកត្តាសំខាន់ដើម្បីចងសម្ព័ន្ធភាពស្គាល់ទុកស្គាល់ទុកធុរៈគ្នាអាចថាជួយអាសាគ្នាក្នុងពេលដែលដឹងអំពីស្ថានភាពរបស់អ្នកមូស្លីមជាបងប្អូនក្នុងនាមជាអ្នកអ៊ីស្លាមដូចគ្នាក៏ប៉ុន្តែការឲ្យតម្លៃឬក៏អ្នកដែលមានតួនាទីខ្ពង់ខ្ពស់ចំពោះអល់ឡោះជាម្ចាស់ឬក៏អ្នកដែលជាទីស្រឡាញ់របស់អល់ឡោះជាងគេតើបុគ្គលណាអល់ឡោះបានបន្តថាអ៊ីនអក្រមគុមអ៊ីនដល់ឡោះអាត់ស្កកុមជាការពិតណាស់អ្នកដែលថ្កុំថ្កើងក្នុងចំណោមពួកអ្នកសម្រាប់អល់ឡោះជាម្ចាស់គឺអ្នកណាហើយដែលខ្លាចអល់ឡោះជាម្ចាស់ជាងគេក្នុងចំណោមពួកអ្នក
ចឹងពិតមែនតែអ្នកមូស្លីមមានជាលក្ខណៈជនជាតិខុសៗគ្នានៅលើទុនយ៉ានេះជាកុលសម្ព័ន្ធខុសៗគ្នាប៉ុន្តែអ្នកដែលល្អចំពោះអល់ឡោះជាម្ចាស់អល់ឡោះកំណត់តែមួយគត់គឺអ្នកណាហើយដែលកោតខ្លាចអល់ឡោះហ៊ូស្មានជាងគេតើតើនៅបញ្ហាសាឡាតបរិយាមនេះនៅពីយើងមូហាម៉ាត់ដុនសសឡាមលោកបានជំរុញឲ្យអ៊ុម្មាត់របស់លោកប្រឹងប្រែងក្នុងការចូលរួមដើម្បីសម្បះយ៉ាងបរិយាមហើយនឹងបង្ហាញអំពីផលដ៏ធំធេងរបស់សម្បះយ៉ាងបរិយាមផងដែរតាមរយៈប្រសាសន៍របស់រ៉ាស៊ូលឡោះសសឡាមដែលលោកបានមានប្រសាសន៍ថាសាឡាតុលជាម៉ាអាទីអ្វដលូមីនសាឡាតិលហ្វាឌីប៊ី27ដារាជាមានន័យថាការសម្បះយ៉ាងរួមសម្បះយ៉ាងបរិយាមសាឡាតបរិយាមនេះវាប្រសើរជាងការប្រតិបត្តិសាឡាតម្នាក់ឯងរហូតដល់27កម្រិតដារាជារបស់វាខុសគ្នាហើយប្រសាសន៍របស់នប៊ីយើងមួយទៀតលោកបានមានប្រសាសន៍ថាសាឡាតុរ-រ៉ាជូលីហ្វីលជាម៉ាអាទីទូដាអហ្វូអាឡាសាឡាទីហ៊ីហ្វីបៃទីហ៊ីវ៉ហ្វីស៊ូកីហ៊ី25ឌីហ្វាន់وذلك أنه إذا توضأ فأحسن الوضوء ثم خرج إلى المسجد لا يخرج إلا الصلاة ثم يخطو خطوة إلا رفعت له بها درجة وقطع عنه بها خطيئة فإذا صلى لم تزل الملائكة تصلي عليه ما دام في مصلاه اللهم ارحمهวะลายะซาลุอะฮะดุกุมฟีศอลาตีมันตะซะรัสศอลาห์รอวะฮุบุคอรีមានន័យថាការប្រតិបត្តិศอลาห์របស់បុគ្គលម្នាក់របស់បុរសក្នុងរួមមានជាលក្ខណៈរួមជាលក្ខណៈបរិយាមអះគឺវានឹងទទួលផលបានកើនទ្វេដងទៅលើศอลาห์របស់គាត់ម្នាក់ឯងក្នុងតាមផ្ទះឬក៏នៅតាមផ្សាររបស់គាត់រហូតដល់25ដារាយ៉ាមានន័យថាកើនឡើងរហូតដល់25ខុសពីសាឡាត់ម្នាក់ឯងចុះឧទាហរណ៍សាឡាត់ម្នាក់ឯងបាន1បើសាឡាត់ជាលក្ខណៈបរិយាមអះគឺបានរហូតដល់25អញ្ចឹងហាទីសនេះបញ្ជាក់ថា25ហើយហាទីសខាងដើមគឺបញ្ជាក់ថា27ដារាយ៉ាណាប៊ីបានបន្តថានៅពេលដែលបុគ្គលនោះបរោះនោះគាត់បានយកទឹកសម្បេះយ៉ាងគាត់បានយកវុឌ្ឍរបស់គាត់ហើយគាត់លំអវុឌ្ឍរបស់គាត់ឲ្យបានត្រឹមត្រូវទៅតាមច្បាប់បន្ទាប់មកគាត់ចេញដំណើរទៅមស្ជីដដើម្បីទិសដៅរបស់គាត់ដើម្បីសម្បះយ៉ាងហើយគាត់ចេញទៅនេះគឺគ្មានបំណងអ្វីក្រៅពីទៅសម្បះយ៉ាងទេគឺពេលណាដែលគាត់បោះជំហានមួយជំហានគេនឹងលើកកម្រិតឲ្យគាត់មួយហើយគេនឹងលុបបំបាត់កំហុសខុសឆ្គងរបស់គាត់មួយមានន័យថាឲ្យប៉ះឡើមួយហើយឲ្យផលបន់មួយហើយហើយថែមទាំងលុបកំហុសខុសឆ្គងរបស់គាត់មួយទៀតអញ្ចឹងយើងបាន2ប៉ះឡើក៏កើនអាកំហុសក៏កាត់ថយរ៉ាស៊ូលឡោះបានបន្តថានៅពេលណាដែលគាត់បន្តសម្បះយ៉ាងនៅសម្បះយ៉ាងគឺមឡាអ៊ីកាត់នៅតែបន្តសលវ៉ាត់ឲ្យគាត់ការសលវ៉ាត់របស់មឡាអ៊ីកាត់ទៅលើអ្នកសម្បះយ៉ាងមានន័យសុំទូអាហើយនៅពីបំផុតដរាបណាគាត់សម្បេះយ៉ាងហើយគាត់នៅកន្លែងអង្គុយកន្លែងសម្បេះយ៉ាងរបស់គាត់គាត់អត់ចេញទៅណាទេរីកៀតក៏ដោយសូត្រកូរ៉ានក៏ដោយឬក៏តាហ្លិលក៏ដោយនៅកន្លែងសម្បេះយ៉ាងរបស់គាត់នឹងម្លាយកាត់តែងតែទៅឲ្យយ៉ាងម៉េចអល់ឡោហុមមរហាំហ៊ូមានអោអល់ឡោះជាម្ចាស់សូមអល់ឡោះផ្ដល់ការអនុស្សរឡាញ់ដល់គាត់ផងរ៉ហ្មាត់អនុស្សរឡាញ់របស់គាត់ផង
វឡាយ៉ាザលអាហដគុំហ្វីសាឡាទីមិនតរសឡាហើយបុគ្គលម្នាក់គេនៅតែឲ្យបន្ទុកដល់គាត់ដូចជាគាត់កំពុងសម្រេចយ៉ាងចឹងបើសិនជាគាត់គ្រាន់តែរងចាំដើម្បីសម្រេចយ៉ាងបន្ទុកមួយទៀតដូច្នេះបង្ហាញឲ្យយើងបង្ហាញប្រាប់យើងទាំងអស់គ្នាឲ្យឃើញថាតាមរយៈសុណាស់របស់រ៉ាស៊ូលឡោះមានន័យថាប្រសាសន៍របស់រ៉ាស៊ូលឡោះសាឡាមគឺឧត្តមភាពរបស់សាឡាតបរិយាមអះនេះគឺធំណាស់គឺធំធេងណាស់គ្រាន់តែសម្រេចយ៉ាងចប់ឲ្យរងចាំសម្រេចយ៉ាងមួយបន្ទុកទៀតគាត់អត់ចេញទៅណាក្រៅពីអង្គុយកន្លែងសម្រេចយ៉ាងមកគាត់ឬក៏ក្នុងបរិវេណដែលគាត់មកសិតនឹងដើម្បីគាត់សូត្រសិកាឬក៏គាត់សូត្រសលវ៉ាត់លើនប៊ីឬក៏សូត្រកូរអានផលបនរបស់គាត់នៅតែអល់ឡោះជាម្ចាស់ប្រដល់ឲ្យរហូតដល់សម្រេចយ៉ាងមួយទៀតមកដល់នេះគឺជាឧត្តមភាពនៃការសសឡាតបរិយាមអះហុកុំសឡាតបរិយាមអះការសឡាតបរិយាមអះនេះគឺវយិបមានជាកាតព្វកិច្ចសម្រាប់សឡាតទាំង5ពេលការលើកឡើងរបស់អ៊ុលម៉ាថាផុសតាងដែលបង្ហាញថាសឡាតនេះវយិបមានន័យថាការទៅសម្រេចយ៉ាងប្រយមអះនេះវយិបសម្រាប់មនុស្សប្រុសនេះគឺមានបញ្ជាក់នៅក្នុងកូរអានហើយមានបញ្ជាក់នៅក្នុងសុណាហ៍របស់រ៉ាស៊ូលុល្លាហ៊ីសឡាឡាំចឹងនៅក្នុងកូរអានអ៊ុលម៉ាបានលើកឡើងនៅបន្ទូលរបស់អល់ឡោះជាម្ចាស់ដល់អល់ឡោះបានបញ្ជាក់ថាប៊ីស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមវ៉ៃザគុនតហ្វីហ៊ីមហ្វអកមតលហ៊ុមុសឡាFaltakum ta'ifatum minhum ma'aka មានន័យថានៅពេលណាដែលអ្នកអោមូហាម៉ាត់នៅក្នុងចំណោមមានន័យថាអ្នកមានវត្តមាននៅជាមួយនឹងសាសវត្តរបស់អ្នកនៅជាមួយពួកគេគឺអ្នកត្រូវតែបញ្ឈរសម្បេះយ៉ាងជាមួយពួកគេមានន័យថាត្រូវតែធ្វើសម្បេះយ៉ាងចង់សម្ដៅទៅលើថាពេលដែលសឹកសង្គ្រាមអាយុនេះគឺសម្ដៅទៅលើពេលដែលមានសង្គ្រាមក៏ដោយហើយអ្នកមានវត្តមាននៅជាមួយនឹងសាវ័តរបស់អ្នកគឺអ្នកត្រូវតែធ្វើអ៊ីម៉ាំដើម្បីសម្បេះយ៉ាងអត់អាចចោលបានទេអញ្ចឹងមកក្រុមក្នុងចំណោមសាវ័តរបស់អ្នកត្រូវសម្បេះយ៉ាងជាមួយអ្នកសិនហើយបានបន្តមកបានអ្នកធ្វើបន្តទៅទៀតក្រោយពីមកក្រុមសម្បេះយ៉ាងចប់អញ្ចឹងមានន័យថាក្នុងស្ថានភាពដែលភ័យខ្លាចពីសត្រូវក្នុងស្ថានភាពដែលទល់មុខជាមួយសត្រូវកម្រិតណានោះក៏ច្បាប់នៅតែថាត្រូវតែសម្បេះយ៉ាងជាមួយពួកគេអល់ឡោះជាម្ចាស់បានប្រាអញ្ចឹងមានន័យថាបង្ហាញអំពីកាតព្វកិច្ចចុះក្នុងបើសិនជាក្នុងស្ថានភាពដែលមិនមានការភ័យខ្លាចមានន័យថាអត់មានសង្គ្រាមអីកើតឡើងទេគឺយើងនៅក្នុងផ្ទះរបស់យើងឬក៏ក្នុងភូមិស្រុករបស់យើងក្នុងពេលដែលយើងអត់មានជាអ្នកធ្វើដំណើរទេស្ថានភាពសុខសន្តិភាពអានឹងវាកាន់តែជាកាតព្វកិច្ចទៀតសម្រាប់មនុស្សប្រុសនេះគឺយោងតាមអាយុកូរ៉ានដែលអល់ឡោះបញ្ជាក់ប្រាប់ដែលឡាយនិយាយអំពីសុណាហ៍របស់រ៉ាស៊ូលឡោះសាឡាមដែលបង្ហាញអំពីថាសឡាតបរិយាមអះជាវយិបកថាបកិច្ចនោះគឺយោងតាមហាឌីសរបស់អាប៊ូហ៊ូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡោះអានហូដែលនាំហាឌីសនេះមកគាត់ថាកាលរ៉ាស៊ូលឡោះសឡាឡោះអាឡៃសាឡាមគឺរ៉ាស៊ូលឡោះសាឡាមបានមានប្រសាសន៍ថាអស្កលសសឡាតអាឡលមូណាហ្វីកីនអាឡលមូណាហ្វីកីនសឡាតុលអ៊ីសាវសឡាតុលហ្វជ្រនប៊ីបានមានប្រសាសន៍ថាសម្បេះយ៉ាងដែលវាលំបាកដែលវាធ្ងន់ធ្ងរសម្រាប់ពួកមូណាហ្វីគីនជាងគេបំផុតក្នុងចំណោមបណ្ដាសម្បេះយ៉ាងនោះគឺសម្បេះយ៉ាងអ៊ីសានិងសម្បេះយ៉ាងស៊ូបូវ៉ាឡូយ៉ាឡាមូណាម៉ាហ្វីហ៊ីម៉ាឡាអតូហ៊ូម៉ាវ៉ាឡូហាប់វ៉ាប្រសិនបើអ្នកទាំងអស់នោះមានអ្នកដែលអត់ទៅសម្បេះយ៉ាងបរិយាមអះរបស់ទូអ៊ីសានិងទូស៊ូបូហាទីសនេះចង់សម្ដៅទៅលើពួកមូណាហ្វីគីនប្រសិនបើវាដឹងថាផលដែលមាននៅក្នុងសម្បេះយ៉ាងទាំងពីរនេះ
វាដឹងថាអល់ឡោះផ្ដល់ផលឲ្យទំហំប៉ុន្មានបើវាដឹងវិញណាច្បាស់វានឹងទៅចូលរួមហើយសូម្បីតែវាទៅដោយតាមរយៈការវាការលូនក៏ដោយក៏ត្រូវទៅដែរអញ្ចឹងនេះគឺបង្ហាញអំពីអត្តមភាពរបស់សម្ប័យយ៉ាងប្រញាប់ណាហើយនប៊ីបានបន្តនៅក្នុងប្រសាសន៍របស់លោកថាវ៉ាឡកតហមមទូអានអាមរ៉ាប៊ីសាឡាហ្វតូកមូស៊ុមាអាមររជូលានយុសលីប៊ីនណាសស៊ុមាអានតលីកូម៉ាអ៊ីប៊ីរីជាលិនម៉ាហុមហូហ្សាមុនមីនហាតាប៊ីនអ៊ីឡាកូមីនឡាយេសតឡាយេសហាឌូណាសាឡាហ្វអូហាររីកអាឡៃហឹមប៊ូយូតហុមប៊ីនណាសចឹងហាឌីសនេះគឺមានបញ្ជាក់នៅក្នុងគីតាបប៊ូខារីមូស្លីមគឺមុតតហ្វកុនអាឡៃមានន័យថាខ្ញុំនប៊ីប្រសាសន៍របស់លោកខ្ញុំមានបំណងឬខ្ញុំតាំងចិត្តថានឹងប្រើមានពេលមួយនឹងប្រើឲ្យគេចាប់ដើមសម្ភិះយ៉ាងមានប្រើឲ្យចាប់ដើមសម្ភិះយ៉ាងចុះនៃបរិមាហើយសម្ភិះយ៉ាងក៏ចាប់ដើមកាស់ម៉ាត់ឡើងហើយខ្ញុំក៏ប្រើបរោះម្នាក់ឬក៏បុគ្គលណាម្នាក់ឲ្យសម្ភិះយ៉ាងធ្វើជាអ៊ីម៉ាំចង់សំដៅថាធ្វើជាអ៊ីម៉ាំជំនួសគាត់នេះជាប្រសាសន៍របស់រ៉ាស៊ូលឡោះបន្ទាប់មកខ្ញុំចេញដំណើរខ្ញុំលោកមានអ្នកខ្ញុំគេចចេញពីពេលដែលគេកំពុងសម្ភិះយ៉ាងប្រយ័ត្នអាហ្នឹងជាមួយនឹងមនុស្សមួយចំនួនជាមួយនឹងបុគ្គលមួយចំនួនដោយកាន់បាច់អុសមកបាច់ឬក៏មកលីហ្នឹងទៅដើម្បីទៅរកក្រុមដែលឬក៏ទៅរកមនុស្សឬក៏ចំនួនមនុស្សមួយក្រុមដែលអត់មកសម្ភិះយ៉ាងប្រយ័ត្នអាជាមួយគេហើយខ្ញុំនឹងដុតផ្ទះរបស់គេដោយប្រើភ្លើងអញ្ចឹងមានន័យថារ៉ាស៊ូលឡោះសាឡាមលោកតាំងចិត្តប៉ុន្តែជាប្រវត្តិរ៉ាស៊ូលឡោះសាឡាមលោកមិនបានធ្វើដូចនេះទេដោយសារមិនមានអ្នកដែលដើរផ្ទុយពីបទបញ្ជារបស់អល់ឡោះហ៊ូស៊ុបហានតាឡាទេអញ្ចឹងតាមរយៈហាឌីសនេះទាំងពីរនេះបង្ហាញប្រាប់ថាជាកាតព្វកិច្ចគឺត្រូវតែមកសម្ភិះយ៉ាងប្រយមសម្រាប់មនុស្សប្រុសត្រូវតែមកសម្ភិះយ៉ាងប្រយមពីព្រោះហាឌីសទី1ដែលរ៉ាស៊ូលឡោះបញ្ជាក់ប្រាប់ថាសំដៅទៅលើថាមូណាហ្វីគីនប្រៀបធៀបអ្នកដែលមកមិនសម្ភិះយ៉ាងនេះវាលំបាកសម្រាប់មូណាហ្វីគីននេះប្រសិនបើវាមិនវាយប់ទេបើវាជាប្រការសុណាតវិញមានន័យថារ៉ាស៊ូលឡោះសាឡាមមិនបញ្ជាក់ពីសិហ្វាត់របស់មូណាហ្វីគីននៅក្នុងហាឌីសនេះទេនេះជាការបកស្រាយរបស់អ៊ុលម៉ានៅចំណុចទី1ចំណុចទី2បង្ហាញប្រាប់ថាទណ្ឌកម្មនឹងមិនធ្លាក់ទៅលើប្រកាសសុណាតទេបើសិនជាការមកសម្ភិះយ៉ាងប្រញាប់អាចជាប្រកាសសុណាតមកក៏បានមិនមកក៏បានមិនត្រូវទទួលតនកម្មទេតែដោយសារប្រកាសដែលមកសម្ភិះយ៉ាងប្រញាប់នេះជាកាតព្វកិច្ចអញ្ចឹងហើយបានជានប៊ីយើងក៏តាំងចិត្តថានឹងដាក់តនកម្មរបស់អ្នកដែលដើរផ្ទុយពីការមកសម្ភិះយ៉ាងប្រញាប់អាចរួមចំណុចយោងមួយទៀតដែលអ៊ុលម៉ាបានលើកឡើងគឺមានបរោះម្នាក់ដែលគាត់ខូចភ្នែកមានន័យគាត់មើលមិនឃើញភ្នែករបស់គាត់ខូចភ្នែកទាំងពីរហើយគាត់បានមកជួបរ៉ាស៊ូលឡោះសាឡាឡោះសាឡាមក្នុងបំណងថាសុំអ៊ីសិនពីរ៉ាស៊ូលឡោះសាឡាឡោះសាឡាមថាគាត់អត់មានអ្នកដែលដឹកគាត់មកសម្ភិះយ៉ាងប្រយមអាទេអញ្ចឹងពេលនោះនប៊ីយើងមូហាំម៉ាត់សាឡាឡោះសាឡាមអនុញ្ញាតឲ្យគាត់ដល់ទៅពេលគាត់ងាកបែរចេញទៅវិលទៅវិញតែគាត់នឹងបានការអនុញ្ញាតដល់សម្ភិះយ៉ាងប្រយមនៅទីហើយពេលនោះនប៊ីយើងបានសួរថាអតិស្មអ៊ុននីដាតើអ្នកបានលើអាសានឬក៏អត់បរិះនោះបានឆ្លើយថាមានបរិះខូចផ្លែឆ្លើយថាណាមបាទខ្ញុំបានលើកលអាយិបឡាអាយីឌូលការុខសោះចូលមានថាចាំបាច់ព្រោះខ្ញុំគ្មានសម្ដីរបស់រ៉ាស៊ូលឡោះថាខ្ញុំគ្មានអ្វីមួយដែលជាការអនុគ្រោះដល់អ្នកបានទេ
ចឹងឧលាម៉ាបានលើកឡើងថាប្រសាសន៍របស់រ៉ាស៊ូលឡោះនេះគឺសំដៅទៅលើថាវ៉ៃយិបត្រូវតែមកសម្រាប់យ៉ាងបរិយាមអះបរិយាមអះហើយហាទីមួយទៀតនប៊ីបានមានប្រសាសន៍ថាមិនសាមីអានីដាហ្វាឡាំយូយិបហ្វាឡាសឡាតាលហ៊ូអ៊ីឡាមីនអ៊ុសរិនបុគ្គលណាហើយដែលវាលើអាហ្សានហើយវាអប្រមហ្វាឡាំយូយិបហើយវាអប្រមឆ្លើយហើយយិបកន្លែងនេះគឺឧលាម៉ាថាមិនប្រមមកសម្រាប់យ៉ាងបរិយាមអះទេនោះនៅពេលថាហ្វាឡាសឡាតាលហ៊ូអ៊ីឡាមីនអ៊ុសរិនគឺមិនចាត់ទុកថាសម្បះយ៉ាងវានោះគឺសម្បះយ៉ាងត្រឹមត្រូវគ្រប់លក្ខណៈទេអ៊ីឡាមីនអ៊ុសរិនលើកលែងតែវាមានហេតុមានការអនុគ្រោះជាលក្ខណៈច្បាប់ថាมันអាចមកបានអញ្ចឹងនេះជាហាឌីសទី2ក៏បង្ហាញប្រាប់ថាកាលណាលឺអាហ្សានមានន័យថាតះយើងនៅចិត្តរឿងនៅត្រឹមកម្រិតណាមួយដែលយើងអាចលឺអាហ្សានបានបើយឹបត្រូវតែមកសម្បះយ៉ាងបរិយាមះហាឌីសទី3គឺអ៊ុលាម៉ាបានលើកឡើងថាប្រសាសឬក៏សម្ដីរបស់អ៊ីប៊ុនមេសអូតក៏ថាឡកតរ៉អៃទូណាវ៉ាម៉ាយតខលហ្វូអានហាអ៊ីឡាមូណាហ្វីកុនម៉ាលូមុននីហ្វាកពិតប្រកបណាស់ពួកយើងយល់ឃើញដូចនេះដែរយល់ឃើញថាសម្បេះយ៉ាងបរិយាមាសគឺជាប្រការវយិបសម្រាប់មនុស្សប្រុសដែលត្រូវមកសម្បេះយ៉ាងបរិយាមាសហើយគ្មានអ្នកណាមួយដើរផ្ទុយពីការមកសម្បេះយ៉ាងបរិយាមាសទេលើកលែងតែបុគ្គលនោះគឺជាអ្នកមូណាហ្វីកមានតែជាអ្នកដែលបង្ហាញខាងក្រៅថាខ្លួនជាអ្នកថែធ្វើអ៊ីបាដាតចំពោះអល់ឡោះតែខាងក្នុងគឺមិនមានជំនឿនឹងអល់ឡោះជាម្ចាស់ទេអញ្ចឹងក៏ថាវាតល់តែអ្នកនឹងមូណាហ្វីកហើយមូណាហ្វីកច្បាស់ហ្មងអានឹងបានដើរផ្ទុយពីកាតព្វកិច្ចនៃការមកសម្ភារយ៉ាងបរិយាមាសនៅក្នុងពេលដែលប្រតិបត្តិសម្ភារយ៉ាងអញ្ចឹងចំណុចនេះបង្ហាញប្រាប់ថារយងតាមអាយាកូរ៉ានយងតាមហាឌីសរបស់រ៉ាស៊ូលឡោះហិសសឡាមជាច្រើននេះអ៊ូឡាម៉ាបានបញ្ជាក់ប្រាប់ថាបង្ហាញថាវាជាកាតព្វកិច្ចមានន័យថាវាយិបសម្រាប់មនុស្សប្រុសមិនមែនមនុស្សស្រីទេមានន័យថាស្ត្រីគឺគាត់សម្បាយ៉ាងនៅផ្ទះរបស់គាត់ល្អជាងការដែលគាត់ទៅចូលរួមសម្បាយ៉ាងនៅតាមមសិទ្ធប៉ុន្តែសួរថាគាត់បើគាត់មកសម្បាយ៉ាងបរិយាមាសនៅតាមមសិទ្ធបានឬក៏អត់គឺបានប៉ុន្តែត្រូវរក្សាភាពគេថាលក្ខណៈអ៊ីស្លាមបង្កប់ប្រើជៀសវាងការវេទនាកើតឡើងដែលមិនថាមិនគួរបណ្ដែតបណ្ដោយឲ្យមានវេទនាកើតឡើងដោយតាមរយៈការមកសម្ភារយ៉ាងបរិយាមាសរបស់ស្ត្រីនោះទេអញ្ចឹងបើគាត់ថែរក្សាឬក៏គាត់ការពារចំណុចនេះបានគឺបើគាត់មកសម្ភារយ៉ាងបរិយាមាសនៅតាមមសិទ្ធដូចជាថ្ងៃយមអាទិត្យក្តីក៏មិនកប់បីមិនត្រូវហាមគាត់ទេព្រោះអាចថាគាត់មកចំណេញដោយសារបានស្ដាប់ថ្ងៃយមអាទិត្យបានស្ដាប់ខុនវ៉ាឬក៏មកសម្ភារយ៉ាងបរិយាមាសនៅតាមមសិទ្ធក្រៅពីវកទូក្រៅពីថ្ងៃយមអាទិត្យគឺគាត់បានផលប៉ះឡាច្រើនហើយអាចជាការបង្ហាញអំពីអត្តសញ្ញាណចូលរួមបង្ហាញអំពីអត្តសញ្ញាណរបស់អ៊ីស្លាមក្នុងការរួបរวมគ្នាផងដែរអ្នកនិពន្ធនៅក្នុងឯកសារនេះក៏បានលើកឡើងផងដែរថាបើសិនជាបុគ្គលណាហើយដែលគាត់បោះបង់ការមកសម្ភារយ៉ាងបរិយាមាសហើយគាត់សម្ភារយ៉ាងម្នាក់ឯងដោយអត់មានធុរៈច្បាប់អនុគ្រោះឲ្យគាត់ទេមានតែច្បាប់មិនអនុគ្រោះឲ្យគាត់ថាគាត់សម្ភារយ៉ាងម្នាក់ឯងបានទេគឺគាត់មានតែគាត់មានសិទ្ធិគ្រប់លក្ខណៈដែលត្រូវមកសម្ភារយ៉ាងបរិយាមាសតែគាត់បែរទៅសម្ភារម្នាក់ឯងអ៊ុលាម៉ាបានលើកឡើងសម្ភារយ៉ាងរបស់គាត់សោះក៏ប៉ុន្តែគាត់ទុសាគាត់មានបាបកម្មត្រង់គាត់បោះបង់កតបកិច្ចបរិយាមាសចោលអានេះគឺជាទុសាការទុសារបស់គាត់ប៉ុន្តែសម្ភារយ៉ាងរបស់គាត់គឺសោះឲ្យតែគាត់ធ្វើគ្រប់
រុកុនសារ៉ាត់វយិបអីដែលច្បាប់បានកំណត់អំពីក្រិតក្រមរបស់សម្បយ៉ាងគាត់ធ្វើត្រឹមត្រូវគឺគាត់សម្បយ៉ាងសះហើយផលរបស់គាត់គាត់បានតិចតែគាត់ទទួលបាបកម្មត្រង់ថាគាត់បានបោះបង់កាតព្វកិច្ចដែលមកចូលរួមសម្បយ៉ាងបរិយាមអះជាសរុបសេចក្តីមកវិញនៅក្នុងមេសអាឡាទី1នេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាសម្រាប់បរិភេទបើគ្មានអីមួយដែលច្បាប់អនុគ្រោះទេហើយដែលយើងនៅគៀកនឹងកន្លែងដែលសម្បយ៉ាងបរិយាមអះមានតែចិត្តមស្ជីតឬក៏លឺអាសានដែលយើងអាចទៅបានក៏បីដែរដែលពុះមួយស្លាមត្រូវចូលរួមសម្បយ៉ាងបរិយាមអះព្រោះសម្បយ៉ាងបរិយាមអះនេះធានាបាននៅបះឡើក៏ច្រើនហើយមិនសូវកើតមាននៅកំហុសទាំងអស់នេះទេឧទាហរណ៍ថាបើសិនជាយើងសម្បយ៉ាងម្នាក់ឯងពេលខ្លះយើងភ្លេចនេះភ្លេចនោះច្រើនជាពិសេសនៅពេលដែលយើងចូលវ័យចំណាស់ភ្លេចភ្លាំងច្រើនដល់ភ្លេចភ្លាំងច្រើននេះបើសិនជាយើងសម្បយ៉ាងបរិយាមអះគឺយាមអះទៅទាំងមូលមិនអាចខុសទាំងអស់បានទេអញ្ចឹងធានាបាននៅការសម្បយ៉ាងរបស់យើងនេះគឺកម្រនឹងមានកំហុសណាយាអះគឺសឹងតែ 100% ព្រោះប្រសិនបើបុគ្គលបើអ៊ីម៉ាំភ្លេចម៉ាក់ម៉ុំដឹងអញ្ចឹងមានន័យថាម៉ាក់ម៉ុំក៏ច្រើនអញ្ចឹងអ៊ីម៉ាំក៏ម្នាក់ឯងដែលគាត់ដឹកនាំយើងសម្បយ៉ាងអញ្ចឹងបើសិនជាគាត់ភ្លេចចំណុចណាមួយគឺម៉ាក់ម៉ុំអាចផ្ដល់ដំណឹងឲ្យគាត់តាមរយៈអ្វីដែលច្បាប់ប្រើដូចជាសាសូតសុបហានអល់ឡោះពីព្រោះអ៊ីម៉ាំធម្មតាគាត់តែងតែមានការភ្លេចភ្លាំងអាចចំណុចខ្លះគឺមានតែភ្លេចភ្លាំងពោលសិហ្វាត់មនុស្សគឺសិហ្វាត់ជៀសមិនផុតពីការភ្លេចទេតែបើសិនជាយើងសម្បយ៉ាងម្នាក់ឯងវិញអ្នកខ្លះសម្បយ៉ាងបាន4រកាត់ហើយមិនដឹងថា3ឬ4ស្ទើរតែគ្រប់បកទូអ្នកខ្លះក៏បានលើកឡើងថាសម្បយ៉ាងអ្នកគាត់សម្បយ៉ាងម្នាក់ឯងមិនដឹងប្រមាណរកាត់ទេពេលខ្លះចេះតែនឹកឃើញប្រមាណចេះធ្វើទៅនេះហើយគឺជាបញ្ហាមួយថាបើសិនជាយើងសម្បយ៉ាងបរិយាមអះគឺมันអាចកើតមានចំណុចនេះទេដូច្នេះការទៅចូលរួមសម្បិយ៉ាងបរិយាមអះនេះគឺទទួលបានទាំងផលផងហើយការសម្បិយ៉ាងបងធានាបានអំពីការខុសឆ្គងផងហើយយើងបានស្គាល់យើងបានឃើញយើងបានជួបពុះមួយអ៊ីស្លាមរបស់យើងជារៀងរាល់ពេលនៅពេលដែលយើងទៅសម្បិយ៉ាងតាមរយៈការឲ្យស្លាមតាមរយៈតបស្លាមគ្នាសួរសុខគ្នាគ្នាក៏យើងទទួលបានផលពីអល់ឡោះហ៊ូសុបហានផងដែរដូច្នេះការថែរក្សាសម្បិយ៉ាងបរិយាមអះគឺជាប្រការមួយដែលល្អបង្ហាញអំពីអត្តសញ្ញាណដ៏ល្អឥតខ្ចោះនិងទំហំផលបុណ្យក៏បានច្រើនសម្រាប់អ្នកដែលថែរក្សា هذا وصلى النبي جنا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته